ាថ្ងៃនេះពួកយើងនៅទីក្រុងម៉ុងរ៉ានទីកណ្ដាលបានមកចូលរួមធ្វើបាតកម្មឥឡូវនេះបងប្អូនខ្មែរយើងជួយមើលណាចាជួយមើលនេះនេះសពពួកខ្មែរគួរយួនណាអញ្ចឹងដើម្បីបញ្ជាក់បន្ថែមឲ្យច្បាស់ហើយនឹងសូមឲ្យបងប្អូនបំភ្លឺបន្ថែមពីរឿងខ្មែរមួយចំនួនណាខាងនោះចាសូមបង្ហាញមើលនៅខាងនោះចាខ្ញុំជម្រាបសួរបងប្អូនទាំងអស់គ្នានៅកាណាដាឬនៅអាមេរិកឬក៏នៅសង្គមខ្មែរហើយខ្ញុំបង្ហាញចំណាប់អារម្មណ៍ចំពោះបញ្ហាថ្ងៃបដកម្មថ្ងៃនេះយើងឃើញថាមានខ្មែរយើងពីរក្រុមដែលមកធ្វើបដកម្មវាជាសិទ្ធិក្នុងការបញ្ចេញយោបល់ណាចេញមតិក៏ប៉ុន្តែវាមានបញ្ហាពីរដែលយើងត្រូវពិចារណាយើងដឹងហើយថាយើងនៅសហរដ្ឋអាមេរិកនេះគឺយើងគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សហើយយើងមិនត្រូវការទេអ្វីដែលគេហៅថារបបផ្ដាច់ការឬមួយក៏លទ្ធិកុម្មុយនីសកូនចៅប្រទេសអាមេរិកកាំងបានបញ្ជូនទៅហៀនទៅវាយនៅសង្គ្រាមវៀតណាមបាត់បង់ជីវិតអស់3 4ម៉ឺននាក់តាមមូលហេតុអីគឺដើម្បីកាត់បន្ថយនៅរបបកុម្មុយនីសអធិបតេយ្យកុម្មុយនីសនៅតំបន់អាស៊ីក៏ប៉ុន្តែយើងឃើញថាពួកមកកណេះនេះគឺគ្រប់គ្រងលទ្ធិកុម្មុយនីសដូច្នេះមកលើទឹកដីអាមេរិកជាទឹកដីនៃសេរីភាពជាទឹកដីដែលគេមានលទ្ធិជាតិតៃឥឡូវនេះឥទ្ធិពលនៃកុម្មុយនីសបានឈាមដល់ទឹកដីអាមេរិកបន្តិចម្ដងបន្តិចម្ដងតាមរយៈខ្មែរយើងដែលគ្រប់គ្រងជនបាយការហើយខ្ញុំសូមប្រាប់ថាអ្នកទាំងអស់នោះគឺជាអ្នកដែលគួរអាណិតអាណិតយ៉ាងម៉េចព្រោះគាត់មកនេះដើម្បីបានផលប្រយោជន៍សហគមន៍សហរដ្ឋអាមេរិកដើម្បីបានរៀនថាដើម្បីបានសេចក្ដីនោះគឺគាត់ត្រូវស្បត់គេហៅថាម៉េចស្វាអាន់ដអូតប៉ុន្តែឥឡូវនេះទៅជាលក្ខណៈឡាយអាន់ដអូតមកនេះពុទ្ធោនៅពីស្បត់មកគាត់ទី1តើអ្នកឯងគ្រប់គ្រងឬក៏ជាសមាជិករបស់បកកុំនេះទេនិយាយថាទេហើយវាសំណួរច្រើនទៀតតើយើងជាសមាជិកឬគ្រប់គ្រងពួកណាស៊ីល្មងទេទេអ្វីដែលតាក់ទងទៅនឹងរបបផ្ដាច់ការរបបកុម្មុយនីសឬជាសមាជិកហ្នឹងគឺគេមិនចង់បានលើទឹកដីនេះដូច្នេះពួកគាត់មួយចំនួនប្រហែលជាគាត់មិនដឹងមិនយល់បើសិនជាគាត់ដឹងថាវាប៉ះពាល់ដល់ប្រជាជនខ្លួនគាត់គាត់គួរតែផ្អាកនៅបញ្ហាទាំងអស់ហ្នឹងអាចគិតតែជាសិទ្ធិខ្លួនឯងមកតែបងប្អូនយល់ច្រឡំហើយឥឡូវនេះមានគ្នាយើងមានតាំងពីឈ្មោះមានតាំងពីរូបថតហើយមានពងទីអសយដ្ឋានប្រហែលជាយើងត្រូវយកឲ្យឈ្មោះរបស់ហ្នឹងជាពលរដ្ឋមួយដែលបញ្ជូនទៅកាន់គេហៅថា Homeland Security សន្តិសុខសង្គមក្រមសន្តិសុខសង្គមគេហ្នឹងឬមួយក៏ផ្នែកអន្តោប្រវេសន៍ហើយខ្ញុំចង់ប្រាប់ថាបើសិនជាយើងមិនបានមិនធ្វើការងារទេអធិបតេយ្យកុម្មុយនីសនឹងជាអធិបតេយ្យលើទឹកដីដែលមានលទ្ធិជាតិតៃចឹងខ្ញុំសូមផ្ដល់ពលរដ្ឋនេះដើម្បីផ្សាយឲ្យពួកគាត់ដែលមិនតន់ដឹកអីនោះដែលមកចេះតែមកតាមគេមកដើម្បីលៀបសការៈអីហ្នឹងបងប្អូននឹងមានបញ្ហាពីព្រោះទីនេះមិនមែនជាអ្វីមួយដែលជាទីកន្លែងមួយដែលបងប្អូនគប់រិទ្ធអធិបតេយ្យរបស់លទ្ធិកុម្មុយនីសបានទេបាទសូមអរគុណចា៎ប៉ុន្តែមានសំណួរមួយទៀតពួកខ្ញុំខាងទីក្រុងម៉ុងរ៉ាប្រទេសកាណាដាហ្នឹងក៏ចង់សួរបញ្ជាក់ដែរពីរឿងបងប្អូនខ្មែរយើងខ្លះដែលសុំសិទ្ធិជ្រកកោននៅប្រទេសកាណាដាហើយមិនទាន់ពេលដែលសុំសិទ្ធិជ្រកកោនហ្នឹងគឺបាននិយាយថាដោយសារគំនាបសង្គមនៅនោះអ្នកដឹកនាំនៅប្រទេសខ្មែរហ្នឹងធ្វើបាបជាចុះដើម្បីសុំសិទ្ធិនៅប៉ុន្តែដល់ទីផុតពួកយើងដែលអ្នកទៀមទាសិទ្ធិសេរីភាពទៅមកកំ្លែងមករោរឿងគ្រប់បែបយ៉ាងតើពួកយើងដែលជាអ្នកក្រុមបតកោអាចសញ្ញាប្តឹងដល់ Governor ហ្នឹងអាចដេញឲ្យពួកនឹងត្រឡប់ទៅវិញដែរមិនតំមានសេចក្តីដែលលោកដឹងឆាំងច្បាប់នឹងចាខ្ញុំជាខ្ញុំមិនមែនជាអ្នកច្បាប់ទេត្រឡប់ទៅតោះអ្វីទេប៉ុន្តែខ្ញុំឈួរលើអ្វីមួយដែលអង់គ្លេសគេហៅថា principle ណា why you សួរតើហេតុអីបានអាមេរិកទទួលយើងនៅទីនេះហេតុអីបានកាណាដាទទួលយើងនៅព្រោះគេចង់ឲ្យយើងនឹងមានសិទ្ធិមានសេរីភាពគោរពនៅសិទ្ធិលទ្ធិប្រជាធិបតេយ្យដូច្នេះយើងអាចជាពលរដ្ឋមួយសកម្មប្រសកម្មនឹងបើយើងចូលរួមធ្វើយ៉ាងម៉េចគ្រប់គ្រងឲ្យលទ្ធិប្រទេសគេនឹងមានការរីចម្រើនបើសិនជាយើងឃើញអធិបតេយ្យនៃកុម្មុយនីសអធិបតេយ្យនៃគេហៅថាបដិការនឹងអាចឈានចូលលើទឹកដីយើងដែលជាអ្នកស្រឡាញ់លទ្ធិប្រជាធិបតេយ្យហើយនឹងសេរីហ្នឹងយើងអាចបោះពលរដ្ឋនឹងបានអូចាហើយរឿងរ៉ាវនេះគេថាអ្នកឯងអាចកុហកគេបានប៉ុន្តែអ្នកជំនាញគេមើលឃើញចាអញ្ចឹងយើងអាចមានជាឈ្មោះមានអីប៉ុន្តែច្បាស់លាស់ណាចាឲ្យច្បាស់លាស់ចាចូលរួមយ៉ាងម៉េចខ្លះគាត់បានមកផ្សព្វផ្សាយឥឡូវគេថាហេគាត់មានគាត់គ្រប់គ្រងកុម្មុយនីសណាប៉ុន្តែថ្នាក់មេដឹកនាំគ្រប់ផ្នែកយើងដឹងផ្ដាច់ការហើយជីកំអែលកុម្មុយនីសអញ្ចឹងអធិបុលនឹងវាមកតាមរយៈអ្នកគ្រប់គ្រងពួកគាត់នឹងបើមិនយើងឃើញហើយហើយយើងនៅស្រឡាញ់ទឹកដីនៃសេរីភាពនេះហើយយើងនៅស្ងៀមវាជារឿងមួយមិនល្អទៅវិញដូច្នេះយើងក៏ស្ដាប់តាមគិតខ្ញុំយើងប្រមូលព័ត៌មាននឹងមកចាយើងប្រមូលព័ត៌មានចាបញ្ជូនទៅដល់កៅបណ្ដឹងអីហ្នឹងហើយពួកគាត់ធ្វើការរត់អីហ្នឹងគាត់មិនចង់ឲ្យសោកគេសេរីនឹងមានអធិបុលពួកនឹងខ្លាំងអីអញ្ចឹងខ្ញុំចម្លើយចឹងថាបានចានេះជា
សំណួររបស់លោកទី1ហើយទី2ព្រោះខ្ញុំបានសួរណែអ្នកដែលធ្វើការនៅខាងអន្តោប្រវេសន៍ប្រទេសកាណាដាគេថាដែរគេថាបើពួកនឹងកំពុងតែនៅសិទ្ធនៅប្រទេសកាណាដាដោយសុំច្បាប់គេថាខ្លួនបានកំណត់ដោយនយោបាយណាអញ្ចឹងដល់តែពេលមកប្រឆាំងពួកយើងដែលជាហ្នឹងវាជាមួយគេហៅថាយើងគេហៅយើងឡាយទៀតឡាយអានវីដេអូដើម្បីព្រោះកាណាយើងមកអាមេរិកឬមកកាណាដាគេមានសំណួរមួយចាតើអ្នកឯងមកស្រុកនេះដើម្បីស្វែងរក benefit មែនដែរឬទេចាចា benefit benefit ស្អីមួយយ៉ាងហើយយើងថាខ្ញុំមកនេះដើម្បីសេរីភាពចាហើយខ្ញុំគិតវិញអំពីស្អីការជិះជាន់ទៀតសង្កត់ប៉ុន្តែឥឡូវយើងមកគ្រប់គ្រងពួកគេសង្កត់ហ្នឹងបានន័យថាយើងយ៉ាទុយពីទុយយ៉ាតែសន្យារបស់ហ្នឹងគេមានសិទ្ធណាចាចាគេអាចបណ្ដឹងយើងទៅផ្ទះបណ្ដឹងចាចាខ្ញុំចង់និយាយប្រាប់ថាខ្ញុំមិនដឹងពួកគាត់វិញទេចាបែរជាពួកគាត់ខ្ញុំមិនដឹងដែរចាស្អីទេចង្ការមិនដឹងទៅយល់យ៉ាងម៉េចអ្នកខ្លះមិនមែនទេទៅមិនដឹងថាមុខរបរអាជីពការងារអីហ្នឹងអានេះតាមយើងមិនមែនទៅវិញតម្លៃយ៉ាងម៉េចណាតែខ្ញុំចង់ប្រាប់បងប្អូនថាបើបងប្អូនស្រឡាញ់ខ្លួនឬក៏ចង់បានសេរីភាពនៅលើទឹកដីនេះបងប្អូនមិនត្រូវនាំអតិពលកុម្មុយនីសមកលើទឹកដីសេរីភាពនេះទេចាចាក៏មានបងប្អូនយើងផ្សេងទៀតគាត់មើលឃើញគាត់ស្ដាប់ឮគាត់នឹងធ្វើការងារមួយចំនួនចាការងារហ្នឹងណាវាអាចប៉ះពាល់ដល់ប្រយោជន៍របស់បងប្អូនចាចាចឹងគួរតែឈប់ទៅចាយើងមើលយើងមិននៅកែវទាំងអស់គ្នាហ្នឹងយើងមិននៅផ្ទះគេទេបន្តែផ្ទះយើងគឺសុខខ្មែរចាផ្ទះយើងកំពុងតែលិចទឹកហើយយើងអាណិតអសូរយើងមកដល់ស្រុកនេះបានអីគេឲ្យហូបចុកទីគួយយើងធ្វើអញ្ចឹងវាអាណិតអសូរដល់បងប្អូនយើងរាប់លានអ្នកនោះចាចាដូច្នេះយើងចង់ឲ្យស្រុកយើងមានការផ្លាស់ប្ដូរហើយមានសេរីភាពពិតប្រាកដចា